អញ្ចឹងស្លឹកដែលយើងផលិតបានបាទទី1គឺធំបាទយើងមើលផ្ទៃស្លឹកធំទី2គឺវែងបាទទី3គឺក្រាស់បាទនេះយើងស្ដាប់សលេងស្លឹកណាបាទនេះបាទបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់គ្នាបាទជាទីរាប់អានបាទអញ្ចឹងថ្ងៃនេះខ្ញុំបានមកដល់ទឹកដីនៅខាងខេត្តកពតម្ដងទៀតហើយបាទមកដល់ចំការអឺកើកើបាទនៅខាងដំរីផុងបាទអញ្ចឹងថ្ងៃនេះយើងមកតាមដានពីបាទការលូតលាស់នៃដំណាំទុរេនបាទនៅដំណាក់កាលផលិតស្លឹកបាទអញ្ចឹងពុកម៉ែបងប្អូនបាទមកដល់ថ្ងៃនេះយើងឃើញថាអាកាសធាតុបាទចាប់ផ្ដើមបាទប្រែប្រួលរបបទឹកភ្លៀងចាប់ផ្ដើមរៀងថយចុះហើយបើតាមឧតុនិយមការផ្សាយគឺអាចប្រឈមទៅនឹងអឺដាច់ទឹកភ្លៀងហើយនឹងមានកូនរដូវប្រាំងនៅក្នុងខែសីហាខែ8បាទអញ្ចឹងថ្ងៃនេះសូមនាំអារម្មណ៍ពុកម៉ែបងប្អូនបាទមកតាមដានពីបាទការវិវត្តការលូតលាស់បាទត្រួយស្លឹករបស់ដំណាំទុរេនបាទចការយើងហៅចការកើកើក៏បានចការចិនក៏បានដែរបាទអញ្ចឹងយើងឃើញហើយស្មើនេះម៉ោង11បាទអញ្ចឹងត្រួយថ្មីគឺចាប់ផ្ដើមសម្រាកហើយពេលដែលក្តៅខ្លាំងគឺរុនស្តូម៉ាតរបស់វាគឺចាប់ផ្ដើមសម្រាកហើយអញ្ចឹងមិនមែនទុរេនអឺគេហៅថាទុរេនដាច់ទឹកទេណាបាទព្រោះស្មើនេះគឺវាសម្រាកធ្វើរស្មីសំយោគស្លឹកវាចាប់ផ្ដើមបាទមានទម្រង់បែបនេះបាទអញ្ចឹងយើងទៅមើលដើមផ្សេងផ្សេងទៀតបាទហើយបច្ចៈចការនេះគឺយើងបានលើកផ្លាកជូនគាត់ហើយគឺចការដែលគាត់ប្រើប្រាស់ផលិតផលជីសញ្ញាកុកទេពបាទទាំងជីគ្រាប់ទាំងជីបំពន់ណាបាទអញ្ចឹងយើងមើលគុណភាពស្លឹកដើមនេះគឺឆ្នាំមុនយើងយកផលបានខ្លះហើយឆ្នាំទី1ចឹងអានេះយើងផលិតស្លឹកត្រៀមយកផលបាទនៅឆ្នាំបន្ទាប់បាទអញ្ចឹងយើងមើលពីម្ដើមទៅម្ដើមស្លឹកចាស់ឡើងខ្មៅក្រឹបតែម្ដងបាទយើងមើលធំធំល្អអញ្ចឹងការប្រើប្រាស់ជីបាទដែលចំគោលដៅបាទជីដែលមានគុណភាពហើយប្រើត្រូវពេលវេលាការថែទាំដិតដល់គឺបាទយើងនឹងទទួលបានបាទស្លឹកដែលមានគុណភាពបាទស្លឹកធំវែងក្រាស់បើយើងមើលខ្ញុំសូមបេះមួយស្លឹកបាទបង្ហាញជូនពុកម៉ែបងប្អូនបាទនេះបាទយើងសូមបេះមួយស្លឹកបង្ហាញហើយបាទនេះយើងមើលបាទអញ្ចឹងស្លឹកដែលយើងផលិតបានបាទទី1គឺធំបាទយើងមើលផ្ទៃស្លឹកធំទី2គឺវែងបាទទី3គឺក្រាស់បាទនេះយើងស្ដាប់សលេងស្លឹកណាបាទនេះបាទស្ដាប់សលេងស្លឹកដាក់ក្បែរម៉ៃតិចបាទបាទក្រាស់ល្អបាទធំវែងក្រាស់ហើយយើងមើលគុណភាពស្លឹកពីម្ដើមទៅម្ដើមគឺអត់ខុសគ្នាទេបាទអញ្ចឹងពាក់ព័ន្ធទៅនឹងការថែទាំការប្រើប្រាស់ជីគឺសំខាន់ហើយបញ្ជាក់បាទដីនៅតំបន់នេះមិនមែនជាប្រភេទដីក្រហមដីល្បាប់អីល្អទេប្រភេទដីជំរេលកូនភ្នំដីប្រភេទបែបនេះបាទយើងមើលបាទនេះសន្តានដីបាទនេះមានគ្រោះបាទដីមានគ្រោះរឹងសបែបនេះបាទមិនមែនជាប្រភេទដីមមោកដីក្រហមដីខ្មៅទេនេះប្រភេទដីខ្សាច់បាទលបាយជំរេលភ្នំបាទអញ្ចឹងយើងឃើញថាការចេញត្រួយមកគឺកម្លាំងបាទត្រួយធំវែងថ្លោកម្លាំងមែនតើហើយស្លឹកចាស់បាទនៅតែខ្មៅរលើបបាទយើងមើលបាទទិដ្ឋភាពស្លឹកទាំងមូលហើយបញ្ហាសត្វល្អិតបាទគឺយើងថែទាំដិតដល់បាទអត់មានបញ្ហាសត្វល្អិតអីមកបំផ្លាញទេបាទអញ្ចឹងវគ្គផលិតស្លឹកគឺយើងធ្វើយ៉ាងណាបាទផលិតស្លឹកដែលមានគុណភាពស្លឹកដែលធំវែងក្រាស់គឺជាគោលដៅដែលយើងចង់បានបាទធ្វើយ៉ាងណាផលិតស្លឹកឲ្យបានចេញមកគឺត្រួយចេញស្រស់ពេញមួយដើមបាទស្លឹកធំវែងក្រាស់ហើយខ្មៅរលើបពេញក្លរភីលល្អគឺជាគោលដៅដែលយើងបាទចង់បានបាទអញ្ចឹងសម្រាប់បាទពុកម៉ែបងប្អូនដែលចង់ផលិតស្លឹកបាទដែលមានគុណភាពបាទស្លឹកដែលបាទធំវែងក្រាស់ពុកម៉ែបងប្អូនមុននឹងប្រើប្រាស់ជីបាទចង់ផលិតស្លឹកដែលមានគុណភាពមុននឹងប្រើប្រាស់ជីគួរតែបាទសម្រួលឬសម្រួលដីជាមុនសិនបាទមុននឹងប្រើជីគួរតែប្រើបាទប្រភេទហុយមិចអាស៊ីតបាទខាងកុកទេរបស់យើងគឺណែនាំឲ្យប្រើពពួកបាទ KU Mix បាទស្រោចនៅបរិវេណជុំវិញគល់បាទមុននឹងប្រើប្រាស់ជីគ្រាប់គឺល្អបំផុតបាទធ្វើឲ្យទុរេនវាចេញត្រួយមកស្រស់ហើយមួយទៀតវាចាប់យកសារធាតុចិញ្ចឹមគឺបានពេញលេញបាទមានន័យទៅស្ដារប្រព័ន្ធឬអញ្ចឹងកាលណាតែប្រព័ន្ធឬដើរស្រួលហើយឬថ្មីចាប់យកសារធាតុចិញ្ចឹមហើយគឺការចេញត្រួយមកគឺស្រស់ល្អយើងគ្រាន់តែបាញ់ថែសត្វល្អិតបំពន់បន្ថែមពីលើជាមួយនឹងឈុតផលិតត្រួយរបស់យើងគឺ Civic Biotech ជាមួយនឹងជីម្សៅសរាយសមុទ្របន្ថែមបាទគឺជាការស្រេចហើយការផលិតស្លឹកគឺងាយងាយដោយសារតែផលិតផលរបស់យើងគឺមានសារធាតុចិញ្ចឹមគ្រប់គ្រាន់នៅក្នុងកញ្ចប់តែមួយយើងអត់ចាំបាច់លាយច្រើនមុខច្រើនប្រភេទប បញ្ចូលគ្នាទេយើងប្រើតែមួយមុខឬក៏ពីរមុខបីមុខទាំងសត្វល្អិតគឺគ្រប់គ្រាន់ហើយបាទចាអានេះគឺជាកលឹះចំណេញថវិកាហើយក៏ជាកលឹះមួយដែលយើងសន្សំសំចៃក៏ដូចជាចំណេញពេលវេលាក្នុងការប្រើប្រាស់ហើយចំគោលដៅល្អបាទអញ្ចឹងបើចង់បានស្លឹកបាទល្អបែបនេះដូចជាការកើកើបាទមិនថាការប្រើជីឬក៏ប្រើថ្នាំឬក៏អាហារបំប៉នអីផ្សេងផ្សេងទេបាទបើចង់បានស្លឹកធំវែងក្រាស់ផលិតស្លឹកដែលមានគុណភាពបាទកុំភ្លេចបាទធ្វើការប្រើប្រាស់ជាមួយនឹងផលិតផលរបស់ក្រុមហ៊ុនជីសញ្ញាកុងទេពអញ្ចឹងខ្ញុំគិតថាវីដេអូមួយនេះបាទមានតែប៉ុណ្្នឹងទេបាទចង់នាំអារម្មណ៍ពុកម៉ែបងប្អូនមើលពីទស្សនវិជ្ជាតែប៉ុណ្្នឹងទេបាទកុំឲ្យវីដេអូនេះវែងពេកហើយសម្រាប់ចម្ងល់អីផ្សេងផ្សេងពាក់ព័ន្ធទៅនឹងដំណាក់ការផលិតស្លឹកថែស្លឹកបាទកុំភ្លេច comment នៅខាងក្រោមវីដេអូនេះឬក៏អាច call សាកសួរប្រឹក្សាបច្ចេកទេសដោយផ្ទាល់ជាមួយខ្ញុំបាទដោយឥតគិតថ្លៃបានបាទអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា bye bye.